ជំរាបសួរបងប្អូនទាំងអស់គ្នាដែលបានមកកាន់ប៉ុស្តិ៍របស់ខ្ញុំ Cooking with Lisa បាទនេះគឺលើកទី1សូមស្វាគមន៍អ្នក subscriber សូមអរគុណនៅក្តីស្រឡាញ់និងគាំទ្រក្នុងថ្ងៃនេះខ្ញុំនឹងស្លប្រហើរជាមួយល្ពៅត្រឡាចហើយនឹងចំពោះសាច់វិញខ្ញុំប្រើត្រីឆ្លាំងហើយនឹងកាពឹសហើយនឹងប្រហិតត្រីដែលមានពងត្រីនៅខាងក្នុងបាទបងប្អូនចង់ចេះធ្វើមុខម្ហូបនេះសូមទស្សនាវីដេអូនេះតទៅសូមអរគុណគ្រឿងសម្រាប់យើងត្រូវការដំបូងមកអស់យើងត្រូវការល្ពៅដែលទុំហើយយើងយកតែមួយចាហៀងទេចំពោះមួយចាហៀងទៀតយើងទុកវាស្លលើក្រោយពេលយើងពុះល្ពៅហើយយើងយកគ្រាប់វាចេញយើងចិតសបកវាឲ្យស្អាតយើងយកទៅលាងទឹកហើយយើងក៏ពុះវាជាចំណិតដុំទូចល្មមដែលខ្ញុំបានកាត់នៅក្នុងវីដេអូនេះអញ្ចឹងហើយបន្ទាប់មកមុខបន្លែទី2គឺជាត្រឡាចខ្ញុំប្រើត្រឡាច2ហើយយើងមិនបងយើងចិតសបកវារួចហើយយើងយកវាទៅលាងទឹកហើយយើងនឹងចិតវាជាចំណិតស្ដើងល្អិតជួយមកទុកវាម្ល៉េះបន្ទាប់មកយើងនឹងលាងផ្សិតយើងឲ្យស្អាតនេះគឺជាផ្សិតអង់គ្លេសហៅថា straw mushroom បងប្អូនអាចប្រើផ្សិតរបៀបណាក៏បានដែរដែលបងប្អូនចូលចិត្តហើយយើងចំពោះផ្សិតនេះវិញយើងក៏ចិតអាចុងវាចោលហើយយើងច្បេះវាដែលខ្ញុំបានធ្វើអញ្ចឹងហើយយើងទុកវាហើយយើងលាងទឹកទៅហើយនេះផ្សិតនេះគេហៅផ្សិត oyster mushroom ខ្ញុំក៏ដាក់បេះវាជាចំណិតទូចហើយបន្ទាប់មកយើងក៏យកផ្សិតហ្នឹងទៅលាងទឹកហើយយើងទុកវាចោលមួយឡែកទៅហើយនេះគ្រឿងខ្ញុំនឹងបុកគ្រឿងស្ក្រៃខ្ញុំប្រើស្ក្រៃប្រហែល6គល់ព្រោះវានៅទូចហើយយើងចិតវាស្ដើងចំណិតទូចហើយយើងយកវាទៅបុកវាមាត់បងត្បោណាហើយខ្ទឹមខ្ញុំប្រើមួយចាហៀងជាមួយបុកស្ក្រៃហើយមួយចាហៀងទៀតខ្ញុំទុកបុកជាមួយអំបិលម្ទេសជាមួយម្អមយើងហើយយើងបកសម្បកវាហើយយើងក៏បុកជាមួយស្ក្រៃយើងបុកឲ្យមាត់ដាក់ក្នុងត្បាល់ហើយយើងបុកវាទៅណាចំពោះគ្រឿងប្រហើរនេះយើងបុកទៅស្ក្រៃហើយនឹងខ្ទឹមសទេអត់មានដាក់អីផ្សេងទៀតទេដាក់ម្ដេងឬមួយដាក់ល្មីអីទេយើងបុកតែស្ក្រៃហើយនឹងខ្ទឹមសតែប៉ុណ្្នឹងឯងហើយយើងបុកវាមាត់ទៅហើយទុកវាមួយឡែកហើយទៅយើងលាងជីក្រហមយើងហើយនឹងម្អមយើងឲ្យស្អាតយកអាណាស្រស់ធំបានវាឆ្ងាញ់លាងទឹកវាស្អាតទុកចោលម្ល៉េះឥឡូវនឹងរៀបចំបុកអំបិលម្ទេសយើងក្នុងនេះដាក់ម្ទេសហើយនឹងខ្ទឹមសហើយនេះម្អមខ្ញុំដាក់បន្តិចដែរឲ្យវាឈ្ងុយឲ្យមានរសជាតិឆ្ងាញ់បុកវាឲ្យមាត់សិនហើយបានយើងដាក់អំបិលយើងនៅក្នុងហ្នឹងនេះអំបិលយើងដាក់អំបិលទៅបើបងប្អូនចង់យើងអាចដាក់ស្ករបានឬមួយប៊ីចេងក៏បានដែរតែខ្ញុំប្រើតែអំបិលទេខ្ញុំមិនមានដាក់ស្ករប៊ីចេងទេតាមតែយើងចង់ហើយយើងក៏ដួសវាទុកវានៅម្ល៉េះសិនទៅចាំយើងញ៉ាំបាយចាំយើងយកមកញ៉ាំអានេះកាពឹសខ្ញុំប្រើមកកញ្ចប់លាងទឹកឲ្យស្អាតហើយយើងក៏ទុកវាចោលម្ល៉េះដែរនេះត្រីឆ្លាំងខ្ញុំទិញពីផ្សារមកគេបានវះពោះហើយគេកោះលំអិលអីឲ្យស្អាតហើយខ្ញុំក៏យកវាមកលាងទេហើយនេះប្រហិតត្រីមានពងខាងក្នុងខ្ញុំនឹងប្រើវាមានរសជាតិឆ្ងាញ់
បងប្អូនមិនបាច់ចាំដាក់ទេបើយើងអត់មានបើយើងមានយើងដាក់ទៅវាមានរសជាតិឆ្ងាញ់ដែរអាហ្នឹងហើយខ្ញុំគាត់តែលាងទឹកទេតែពេលយើងក្តៅហើយយើងដាក់គ្រឿងយើងបុកហ្នឹងឈ្ងុយដាក់ប្រហុកយើងនឹងប្រហុកដែរប្រហុកទេប្រហុកយើងឈ្ងុយប្រហុកត្រីឆ្លាំងយើងអស់នឹងឯងងក់ឆ្ងាញ់ហ្នឹងយើងកូរវាយើងចឹងហើយនេះសិនេះដាក់អានេះទឹកត្រីអូខេទឹកត្រីនេះអំបិលសាល់ស៊ុបហើយអានេះស្ករយើងកូរវាឲ្យសក់ចូលគ្រឿងឈ្ងុយเอาเยอะนะnhững bao phơn rồi đấu hơi như như một về phục là nó sẽ lo cho phục phải hiện đặt phồngผัดphồng thấy nó đặt chột nóng lại với mặt chỗនេះដែរផ្សិតយើងដាក់ចូលឆ្នាំងបុកហើយអានេះអង្គាយើងដាក់ចូលដែរចូលទាំងអស់គេយើងឆ្អិនឲ្យពុះប្រហែល4នាទីអញ្ចឹងយើងដាក់ជីក្រហមហើយជីមកអមខ្លះណាដាក់វាខ្លះស្លប្រហើឆ្ងាញ់ដាក់ភ្លើងឥឡូវហ្នឹងយើងរៀបចំញ៉ាំបាយខ្ញុំមានពងទាស្អំដែរចំពោះសម្លប្រហើរនេះយើងញ៉ាំជាមួយអំបិលម្ទេសដែលយើងបុកជាមួយម្អមហើយនឹងខ្ទឹមហ្នឹងហើយនឹងម្ទេសមានរសជាតិឆ្ងាញ់យើងដាក់ញ៉ាំពេលញ៉ាំយើងប្រាក់យើងដាក់បន្លែហើយត្រីហ្នឹងឲ្យមានសក់មុខហើយដាក់អំបិលបន្តិចទៅអូឆ្ងាញ់អស្ចារ្យអូខេឥឡូវហ្នឹងខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាទាំងអស់ដែលបានតាមដានវីដេអូខ្ញុំពីដើមដល់ចប់បើចូលចិត្តចុចមេដៃមួយហើយជួយ share ឲ្យបងប្អូនយើងបានមើលផងហើយបើមិនបាន subscribe ទេសូម subscribe ហើយចាំជួបគ្នានៅសប្តាហ៍ក្រោយទៀតសូមអរគុណច្រើនពុយ and bye bye